សូមគោរពជម្រាបសួរអ្នកខ្ញុំឈ្មោះវ៉ាន់មួយគឹមជាសិស្សនៃអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះអង្គកោសាខណៈពេលនេះអ្នកខ្ញុំកំពុងតែស្ថិតនៅមុខខ្លោងទ្វារអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះអង្គកោសាអ្នកខ្ញុំនឹងផ្តិតយកវីដេអូខ្លីៗជូនអ៊ំពូមីងនិងលោកតាលោកយាយទស្សនានៅសកម្មភាពលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សដែលគាត់កំពុងធ្វើនាវេលានេះដើម្បីត្រៀមទុកនៅផ្សារប្រឌិតនៅថ្ងៃស្អែកនាវេលាម៉ោង 7 ព្រឹកនៅថ្ងៃទី 24 ខែឧសភាឆ្នាំ 2025កម្រងរូបភាពដំបូងនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅទស្សនានៅសកម្មភាពអភិវឌ្ឍសាលានិងសកម្មភាពកម្រងរបស់សិស្សានុសិស្សទាំងអស់គ្នានៅអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះអង្គកោសាសម្រាប់ទីតាំងនេះវិញយើងបិទ poster និយាយអំពីចក្ខុវិស័យបេសកកម្មនិងគោលបំណងចំណែកឯផ្ទាំង poster នេះនិយាយអំពីប្រវត្តិសាលាគណៈគ្រប់គ្រងរបស់សាលាតាមអាណត្តិនិងតាមឆ្នាំនីមួយៗរីឯផ្ទាំងស្លឹកត្នោតនេះវិញគឺយើងរៀបចំជាអន្រុតឈ្នាងនិងស្បូវដែលជាសម្ភារៈពីបរមបុរាណយកមកតាំងលម្អនៅទីនេះដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចមកផ្តិតយកនៅរូបថតនៅទីនេះបានទីនេះគឺជាខ្លោងទ្វារផ្សារប្រឌិតដែលជាខ្លោងទ្វារសំខាន់នៅថ្ងៃស្អែកដែលយើងអាចនិយាយថាផ្សារប្រឌិតឬ The Market Show នៅថ្ងៃទី 24 ខែឧសភាឆ្នាំ 2025ឥឡូវនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅទស្សនានៅសកម្មភាពផ្ទាល់របស់មិត្តភ័ក្តិនិងលោកគ្រូអ្នកគ្រូកំពុងតែរៀបចំប្រារព្ធឡើងនៅត្រៀមទុកនៅសកម្មភាពផ្សេងៗសម្រាប់នាថ្ងៃស្អែកឥឡូវនេះនាងខ្ញុំនឹងនាំចំណាប់អារម្មណ៍របស់អ៊ំពូមីងទៅទស្សនានៅសកម្មភាពពួកគាត់ផ្ទាល់សួស្ដីមិត្តតើថ្នាក់មិត្តទី 8 ធ្វើមុខម្ហូបអ្វីដែរសម្រាប់ថ្នាក់ខ្ញុំគឺធ្វើមុខម្ហូបសារាយតើមិត្តមានចំណាប់អារម្មណ៍ដូចម្ដេចចំពោះថ្ងៃស្អែកខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនិងរីករាយដែលបានចូលរួមកម្មវិធីផ្សារប្រឌិតនៅសាលាមិត្តភាពខ្មែរជប៉ុនព្រះអង្គកោសាតើថ្នាក់របស់មិត្តធ្វើតែសារាយមួយមុខទេឬសម្រាប់ថ្នាក់របស់ខ្ញុំធ្វើសារាយនិងលោតបន្តិចបន្តួចសម្រាប់លក់នៅថ្ងៃស្អែកចឹងយើងអរគុណបាទឥឡូវនេះនាងខ្ញុំនឹងនាំចំណាប់អារម្មណ៍របស់ទស្សនិកជនទាំងអស់គ្នាទៅទស្សនានៅតូបមួយទៀតសួស្ដីគឹមហួយតើតូបរបស់ឯងក៏ធ្វើអីដែរខ្ញុំលក់ស្លាប់មន់ក្លុកឯងលក់ស្លាប់មន់ក្លុកនិងមានភេសជ្ជៈអ្វីអត់មានទេមានតែស្លាប់មន់ក្លុកអញ្ចឹងឯងមានចំណាប់អារម្មណ៍មិនដែរចំពោះថ្ងៃស្អែកមានចំណាប់អារម្មណ៍ថាសប្បាយចិត្តដោយសារដែលមានព្រឹត្តិការណ៍នឹងកើតឡើងនៅសាលាយើងតើការរៀបចំតូបនិងរៀបចំសម្ភារៈទាំងអស់នេះឯងជាអ្នកធ្វើឬមួយក៏ទិញស្រាប់ទិញយករបស់គេមកទិញស្រាប់ហើយនាំគ្នាធ្វើទាំងអស់គ្នាអញ្ចឹងមានន័យថាពួកឯងជាអ្នកចំណាយកម្លាំងដើម្បីដេកវាមែនទេចាខ្ញុំចំណាយកម្លាំងអរគុណឥឡូវនេះនាងខ្ញុំនឹងនាំអារម្មណ៍របស់អ៊ំពូមីងទាំងអស់គ្នាទៅទស្សនានៅការធ្វើដេកតូបរបស់ពួកគាត់ម្ដងទៀតសួស្ដីមកតើឥឡូវនេះឯងកំពុងធ្វើអីកំពុងតែហាត់ពណ៌និងតុបតែងกระดาษដែលយើងត្រូវដាក់តាំងតើឯងផាត់ពណ៌និងដេកបែបនេះសម្រាប់តាំងនៅថ្ងៃស្អែកមែនអត់មែនឯងមានអារម្មណ៍មិនដែរសម្រាប់នៅថ្ងៃស្អែកមានអារម្មណ៍សប្បាយចិត្តហើយភ័យចឹងថ្នាក់របស់ឯងធ្វើម្ហូបអីគេថ្នាក់ខ្ញុំធ្វើស្លាប់មន់ក្លុកនិងប្រហិតក្លុកអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចមកគាំទ្រនៅថ្នាក់របស់គាត់ទី 8 កោផងដែលធ្វើស្លាប់មន់ក្លុកនិងប្រហិតក្លុកចំណែកឯតូបខាងនេះវិញគាត់កំពុងតែមានការសរសើរសរសើរក្នុងការដេកតូបសួស្ដីបងតើតូបបងកំពុងតែធ្វើអ្វីដែរកំពុងធ្វើផ្លាកលក់ផ្លែឲ្យបកំស្ករ
តើការដែលគាត់នេះរៀបចំឡើងដោយខ្លួនឯងឬមួយក៏ទិញគេ រៀបចំខ្លួនឯងទិញខ្លួនឯងលុយខ្លួនឯងទាំងអស់ ចឹងមានន័យថាបងចូលកម្លាំងគ្នាដើម្បីដែលគាត់តូបមីនេះ បាទ តើតូបរបស់បងមានឈ្មោះអ្វីដែរ ខ្ញុំលក់ផ្លែអាយតែខ្ញុំដាក់តូបខ្ញុំឈ្មោះផ្លែអាយបង្កប់ស្នេហ៍ អូខេចឹងតើបងមានអ្វីផ្ដាំដល់ទស្សនិកជនយើងដើម្បីឲ្យមកគ្រប់គ្រងនៅតូបបង សូមឲ្យអ្នកនរគ្នាជួយទិញនៅសាលាយើងព្រោះពួកយើងបានធ្វើសារប្រឌិតនៅក្នុងឆ្នាំនេះម្ដងទៀតព្រោះឆ្នាំមុនយើងអត់បានធ្វើទេអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាមកជួយគ្រប់គ្រងទាំងអស់គ្នាបាទអរគុណ អរគុណបាទចឹងក៏លេខមកមើលក្នុងបន្ទប់នេះវិញពួកគាត់កំពុងតែធ្វើការសិក្សាក្នុងការរៀបចំព្រះបដានៅក្នុងថ្ងៃធ្វើមួយនេះជំរាបសួរអ្នកគ្រូតើថ្នាក់អ្នកគ្រូធ្វើមុខម្ហូបអ្វីដែរ នំផ្លែអាយគេហៅនំស្លាប់ប្តីនេះចង់ធ្វើច្រើនណាស់ឡើងថឹកធ្លាប់ អ្នកគ្រូធ្វើនៅថ្នាក់ណាដែរអ្នកគ្រូ 9ចជំរាបសួរអ្នកគ្រូតើអ្នកគ្រូកំពុងធ្វើអ្វីដែរ អ្នកគ្រូកំពុងកាត់ស្លឹកចេកធ្វើកតងដាក់នំស្កប់ស្ករ អញ្ចឹងអ្នកគ្រូកំពុងតែធ្វើនំត្រាប់ស្ករអញ្ចឹងអ្នកគ្រូធ្វើនៅក្នុងថ្នាក់អ្វីដែរអ្នកគ្រូ ថ្នាក់ទី9ច មានឈ្មោះតបថាដូចម្ដេចតបអីអ្នកគ្រូអញ្ចឹងអ្នកគ្រូមានអីផ្ដាំទៅបងប្អូនយើងឲ្យមកជួយផង ចានៅក្នុងឱកាសនេះផងដែរនេះខ្ញុំតំណាងឲ្យគ្រូបន្ទប់ថ្នាក់ទី9ចក៏សូមអំពាវនាវដល់អាណាព្យាបាលទាំងអស់ក៏ដូចជាសិស្សានុសិស្សទាំងអស់អញ្ជើញចូលរួមនៅថ្ងៃទី24ខែឧសភាឆ្នាំ2025នេះដែរតាមហើយផ្សារនេះធ្វើផងដែរគឺជាដូចបានឃើញស្រាប់ហើយគឺជានិយាយចំថាជាស្នាដៃរបស់សិស្សទាំងអស់គ្រូគ្រាន់តែជួយតិចទេអញ្ចឹងសុទ្ធតែជាស្នាដៃរបស់សិស្សកាច់កតងកាច់អីអញ្ចឹងទៅអញ្ចឹងមកជួយគ្រប់គ្រងហើយចង់ភ្លក់មើលថាតើស្នាដៃសិស្សដែលធ្វើហ្នឹងឆ្ងាញ់បានកម្រិតណាចាហើយសូមជួយគ្រប់គ្រងបន្ថែមទៀតចាអរគុណអ្នកគ្រូអរគុណអ្នកគ្រូខ្ញុំនឹងនាំចំណាប់អារម្មណ៍របស់ទស្សនិកជនទាំងអស់គ្នាទៅទស្សនានៅស្តង់បន្តទៀតសួស្ដីមកតើពេលនេះមកកំពុងតែធ្វើអ្វីដែរ ផ្ទះតែច្រឡំធ្វើដំបូល សម្រាប់ក្រងទាំងអស់នេះស្តង់ទាំងអស់នេះមកធ្វើជាចង្អាបឬក៏បង្អែម បងអែម តើមកធ្វើបង្អែមអ្វីដែរ ពេចបាត់រឿងនេះ តើថ្នាក់មកធ្វើបង្អែមអ្វីដែរ ធ្វើបង្អែមព្រិលត្រចៀកកាំហើយនឹងបង្អែមគ្រប់មុខ អញ្ចឹងតើព្រិលត្រចៀកកាំហើយនឹងបង្អែមគ្រប់មុខរបស់មកធ្វើនៅថ្នាក់ណាដែរ នៅថ្នាក់8ខ អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចមកគ្រប់គ្រងនៅថ្នាក់ទី8ខទាំងអស់គ្នាដែលមានបង្អែមព្រិលត្រចៀកកាំនិងបង្អែមគ្រប់មុខ ដូច្នេះដោយលោកអង្គពូមីងនិងលោកតាលោកយាយបានទស្សនាកន្លងមកដូច្នេះនៅខាងក្រៅពីនាងខ្ញុំនេះពួកគាត់កំពុងតែមានការសិក្សានៅក្នុងការធ្វើសម្ភារៈធ្វើស្តង់និងការត្រៀមទុកម្ហូបអាហារចំណប់ទុកនៅថ្ងៃស្អែកអញ្ចឹងសូមលោកពូអ្នកមីងនិងលោកតាលោកយាយកុំភ្លេចមកចូលរួមនៅស្នាដៃរបស់សិស្សដែលធ្វើចេញពីស្នាដៃរបស់សិស្សនិងអ្នកគ្រូលោកគ្រូដែលបានដើរឲ្យពួកគាត់ឃើញអញ្ចឹងសារប្រឌិតយើងនេះគឺធ្វើឡើងក្នុងរយៈពេលខ្លីចាប់ផ្ដើមពីម៉ោង 7 ព្រឹកដល់ម៉ោង 12 ថ្ងៃត្រង់នៅវេលាថ្ងៃទី 24 ខែឧសភាឆ្នាំ 2025